គេហៀគេឃ្លានគេចង់ញ៉ាំខ្ញុំប៉ុន្តែស្នៃមកឯងចង់ឆឹងហ្នឹងមែនហើយចង់ឆឹងហ្នឹងមែនហើយចង់អាកលៈកលែងអាចេញសាក់រូបពីចាក់ក្រោយខ្នងហ្នឹងមែនហ៎ សាំងកាយ សាក់កាយហ្នឹងមែនធ្វើខ្លួនអញ្ចឹង ហាថៃ ហើយធ្វើខ្លួនចាំបាត់សមន ធម្មតាថៃ ងាប់ហើយ អូយយ៉ែអូយ អត់ចូលចំណោមគេអាណៃអញខ្មាស់គេអញស្ដាយក្រោយណាស់ដែលរកណៃនៅណាហ្នឹងអូអញមកសមុទ្រហើយមកដល់ឯងនៅណា ថៃងាត់មួយគ្នាអី អូយ អញមកមកកន្លែងដាប់ដងហ្នឹងឃើញទេដាប់ដងឯងកន្លែងដាប់ដង ពុទ្ធស្នៃ មិនវិញ អូយចង់តែសើចឲ្យលហែងមកទៅនេះ អញចាំមួយថ្ងៃយូរ ធ្វើខ្លួនអញ្ចឹង ហាថៃ ហើយធ្វើខ្លួនចាំបាត់សមន ធម្មតាថៃ ងាប់ហើយនេះឯងមកអាវវិញគេឃើញហ៎ខ្សែកខ្ចៅខ្ចងឈុតប៊ីកនេះកុំសើចស្នៃឯងធ្វើខ្លួនអត់តាន់សម័យងាប់ឯងលោកអើយម្ចាស់ប្រែតឲ្យល្បីម្ចាស់ស្រុកខ្មែរធ្វើខ្លួនចេញមកដោយអ្នកស៊ីឈ្នួលលៀងចានគេណារ៉ា អូ friend ធម្មតាគេអត់តមានសាន់តែគេត្រូវការតាក់ខ្លួនព្រោះគេលៀបលាផាក់កលចិត្តអត់ខ្លាញ់ណាមិនចឹង វាមិនសំខាន់ទេ friend ប៉ុន្តែគ្នាហើយហើយមកដើរលេងសមុទ្រធ្វើខ្លួនឲ្យ relax ឲ្យតាក់ទាញហើយឃើញអញឡើងដូចភេសមុទ្រទេ អូអញ្ចឹងបើប៉ុណ្ណា relax ទៀត friend អូយ យ៉ែអូយ អត់ចូលចំណោមគេអាណៃអញខ្មាស់គេអញស្ដាយក្រោយណាស់ដែលរកអានឯង អូយ៉ែ សពតស្បែកនិយាយមួយយាយអាវប៊ីកនេះនេះឈុតបែបអន្តណូហើយឃើញហ៎ មានអារម្មណ៍ថាយ៉ាហ៊ានខ្លាចទេ អត់ហ៊ានទេ បងពូបងអ្នកលក់កាហ្វេឡើងគេទឹកមាត់ហ្នឹង គេហៀគេឃ្លានគេចង់ញ៉ាំខ្ញុំប៉ុន្តែស្នៃឯងមើលមកគេមានអារម្មណ៍ថាគេឆ្អើមគេអត់ចង់ញ៉ាំ ចាចង់ញ៉ាំវិញ OK តែមិនលឺមុននឹងកំង order ផងទៅអី អត់ទេកុំនិយាយចឹងបានឯងដាក់ខោច្រើនពីកញ្ចប់សិន ចានមិនអូ អត់ចូលចំណោមគេស្នៃបាយអញ្ចឹងឯងក្រោយកុំដើមវិគ្នា friend ធ្វើខ្លួនអន់ខ្លះไปជើបាត់តាខោជើងវែងអីគេអាវហុំសัตว์វ៉ាធ្វើខ្លួនដាក់លេងសម្បត្តិចាមានអាណាពាក់ដូចហែង ពាក់អាវពេញសភាពអញ្ចឹងអត់បានទេត្រូវទេ friend ហើយលៀបលែខាត់ខ្លួនមួយថ្ងៃពីរថ្ងៃវាថៃហែង អត់បានទេ friend ខ្ញុំលក្ខណៈចេញមកខ្ញុំរបៀបគេហៅថាបែប swag you know អត់ចោលចរិត4ឆ្នាំមុនអាចរិតបែកស្លុយចៅក្លឹបហែងចង់ធ្វើចរិតចៅក្លឹបដដែលមែន មិនវិញឥឡូវធ្វើ style ទៅរហមិនមិនមិន ឥឡូវយូ CEO អត់ទេអត់ទេស្អីណៃ ពីមុនឯងចង់ឆឹងហ្នឹងមែនហើយចង់ឆឹងហ្នឹងមែនហើយចង់អាកលៈកលែងអាចេញសាក់រូបជីងចាក់ក្រោយខ្នងហ្នឹងមែនហ៎ សាំងកាយ សាក់កាយហ្នឹងមែន ជឿបាញ់ខ្ញុំទេ អត់បាញ់ទេខ្ញុំនិយាយការប៉ັດតែទាំងអស់គ្នាជួយមើលមកចាប់ប្រែឡាល្បីនេះ ម៉េច ធ្វើខ្លួនចាំអត់ចោលចំណំចំណោមគេទៅដើរលេងក៏សត់ប៊ីកនេះប៊ីអីអូយអញបើរៀបដល់ហើយអញកាក់ឈួតហ្មង តតតពី friend ចាំបានស្អាត សិចស៊ីចេញក្បាលពួត អូយលីអូ អ្នកកុំនិយាយមកយ៉ាងហ្នឹងយ៉ាងមុខស្អាតទៅ ស្អាតសានេះឃើញ អត់ទេគឺផាត់ម្សៅយើងចូលឥឡូវ ត្រូវហើយ ផាត់ម្សៅយើងចូល friend ហើយគេណែនាំ យ ដល់ ប់ បង លែ ប្អូន ថ្ងៃ លេយប់លេថ្ងៃហ្នឹងដែលសាព្យាបាលមែនអត់ អ្នកទាំងអស់គ្នាមុខខ្ញុំឥឡូវលាបម្សៅចូលលាបអត់បែកអត់សព្រួអត់បតេបតាដូចមុនដោយសារខ្ញុំប្រើលើយប់លែថ្ងៃនេះបោះមកចូលនេះ ច្បាស់ច្បាស់ហាផលឡើង អស់ណា4ថ្ងៃចិត្តអស់ម្ដងអ្នកទាំងអស់គ្នាសម័យមើលហើយថ្ងៃនេះខ្ញុំតបជាមួយនឹងគូសិននេះសាច់ស្រាសាហាវអ្នកទាំងអស់គ្នាខ្ញុំនិយាយមែន គូសិនតបឲ្យស្បាច់មុខ តបស្រួលស្អាតកលីកលោហើយសាច់គូសិនស្ដាងសាហាវនិយាយមែនអ្នកទាំងអស់គ្នាណា OK ហើយខ្ញុំដាក់ជាមួយ collagen ព្រឹក2ល្ងាច2 ចង់ប្រាប់បងប្អូនតាគ្នាចេះមិនចេះតែនិយាយទេណាបងប្អូនតាគ្នាបងយ៉ែបងប្អូនដឹងឯងថាខ្ញុំមិនមែនចេះយកគាត់ធ្វើពូម៉ាក់ធ្វើអីទេតនេះចាអញ្ចឹងឯងចាស្បែកមុខអញ្ចឹងគឺខ្ញុំត្រូវការខ្លាំងហ្មងហើយសម្រាប់ម៉ូជបងប្អូនតាគ្នាដឹងឯងចាគឺយើងមានយប់មានថ្ងៃមានព្យាបាលទៅលើស្បែកមុខមិនថាមុខគាត់ខ្មោចដូចបងយ៉ែមុខចំមុខអាស្រួយចាមុខបងប្អូនដែលគាត់មានបញ្ហាអីក៏ដោយក៏បងប្អូនតាគ្នាប្រើត្រូវដែរពីព្រោះដោយសារម៉ូជគឺជាប្រភេទលេដែលព្យាបាលទៅលើបញ្ហាស្បែកមុខបងប្អូនតាគ្នាមិនថាប្រើមិនថាស្រីមិនថាទេមិនថាលេស្បៀនអីក៏ដោយក៏បងប្អូនតាគ្នាប្រើបាត់ហើយសំខាន់ខ្ញុំចង់មកឆ្លើយ comment បងប្អូនតាគ្នាច្រើនខ្លាំងមែនតើហ្មងដែលគាត់សួរថា ណៃតម្លៃប៉ុន្មានតិចថ្លៃយើខ្ញុំនិយាយបោកប្រាក់រួចបងប្អូនខ្ញុំសុំប្រាក់បន្តាណាអូវាចង់ថ្ងៃហ៎ចាគឺគាត់គិតថាថ្លៃអីចឹងណាទាំងអស់គ្នាអត់ទេសម្រាប់ម៉ូជូគឺតម្លៃធូរថ្លៃទេតែគុណភាពលើសពីតម្លៃបើសិនជាបងប្អូនដឹងតម្លៃហើយបងប្អូនស្រេចថាវ៉ាវហ្មងតម្លៃអត់ស័ក្តិសមជាមួយនឹងគុណភាពទេគឺវាធូរសមរម្យមែនទេបងប្អូនលក់បន្លែលក់ចាប់ឲ្យធ្វើការរោងចក្រអីក៏បងប្អូនតាគ្នាអាចអញ្ជើញទិញប្រើបានដែរតម្លៃវាលើសពីគុណភាពចង់ថាគុណភាពវាលើសពីតម្លៃទាំងអស់គ្នាហើយមួយទៀតសម្រាប់គូសិនបងបងគូសិននេះបងយ៉ែប្រើមិននេះទាំងអស់គ្នាចាគឺវាបាត់បាំងស្នាម cover បានល្អបើតើខ្ញុំដឹងនេះបងប្អូននេះឃើញទេ ចាកាមេរ៉ាសេរីហ្នឹងបងបងឃើញទេសម្រាប់គូសិនបើយើងគឺអាសេរីក្រោយនេះគឺមានការ update បងបងប្រអប់ធំជាងមុនតម្លៃធូរថ្លៃជាងមុនរហូតដល់5ដុល្លារហើយសំខាន់គឺយើងមានកញ្ចប់ទៀតទាំងអស់គ្នាសម្រាប់បងអូនដែលគាត់នៅសិស្សសាលាអីគាត់ចង់ទិញកញ្ចប់យកទៅប្រើក៏បានដែរកញ្ចប់តម្លៃតែ3ដុល្លារកន្លះហើយប្រអប់តម្លៃតែ10ដុល្លារជាងទេទាំងអស់គ្នាអញ្ចឹងសម្រាប់បងបងដែលគាត់ចង់រកគូសិនណាដែលធន់ជាមួយនឹងញើសទុកខ្លាញ់ហើយបិទបាំងស្នាម cover បានល្អចាហើយអត់សាច់ក្រាស់សាច់ស្ដើង natural complete ជាមួយនឹងគូសិន brand របស់សៃណៃបងបងទៅតាមតូបតាមសារប្រាប់ថាគូសិនរបស់ចៃណៃសេរីថ្មីអញ្ចឹងទៅទទួលបានតម្លៃថ្មីហើយចាដើម្បីកុំឲ្យបងប្អូនតាគ្នា បាកទិញណាទាំងអស់គ្នាហ្នឹងហើយហើយមួយទៀតសម្រាប់ឥឡូវនេះគឺខ្ញុំនាំ friend ខ្ញុំមកដើរលេងតែដល់ពេលឥឡូវគេដៀក្បាលខ្ញុំឲ្យថាខ្ញុំនឹងពាក់កៅមិនសមនឹង CEO ឥឡូវបងប្អូនជួយ comment នៅក្នុងវីដេអូនឹងតិចមើលថាតើស្រីណៃជាមួយនឹងបងស្រីយ៉ាបងបងរ៉េតឲ្យ outfit ម្នាក់ ចង់និយាយថាគេអត់សមមែនទាំងអស់គ្នាមកចាប់ប្រែល្បីធ្វើខ្លួនចេញមកចូលចំណោមគេការធ្វើខ្លួនមិនសមុទ្រគេត្រូវកាប់ពាក់មីគេមាន ICC ដើម្បីបង្អួតសម្រាប់ឲ្យមកឆាទាំងឡាយមើលឃើញតើហេអញ្ចឹងបានប្តីសេនាចង់ដើរជាមួយសេណៃមូលហេតុអីសេណៃធ្វើខ្លួនចូលចំណោមគេហើយអូយកុំតម្លាក់លើកំហុសលើខ្ញុំធ្វើខ្លួនចេញមកលក្ខណៈដូចពួកបែកស្លុយចៅចៃក្លាប់ខ្ញុំធ្វើខ្លួនចេញមកបែបថ្លៃថ្នូរ CEO បានសាច់ក្លីបហៃសូមានលុយមានឡានមានអ្វីគ្រប់យ៉ាងយល់ទេ យ៉ា CEO ហ្នឹងបងប្អូន CEO មកដឹង CEO ព្រោះថ្ងៃបានស្បែកមុខស្អាតបានប្តីស្រឡាញ់យោងបានស្បែកខ្លួនសខ្ចីណាទាំងអស់គ្នាកុំឲ្យស្រោហ្មងការធ្វើខ្លួនអន់សាហាវទៅសេណៃ ឥឡូវរ៉េតឲ្យបងប្អូនឈរមួយខ្ញុំណាបងប្អូនជួយដាក់បន្ទុករ៉េតឲ្យស្រីណៃឬក៏ស្រីយ៉ែស្រីយ៉ែម៉ានលើម៉ានស្រីណៃម៉ានលើម៉ាន ចង់និយាយថាអ្នកទាំងអស់គ្នាមុននឹង comment មុននឹង share ឲ្យពិចារណាថាអ្នកណាជាគ្រាប់ពេជ្រថាអ្នកណាគឺជារបស់ខ្លែងខ្លាយយល់ទេ OK មកវីដេអូនេះខ្ញុំស៊ីលអត់ឆ្ងាញ់គឺថាគឺ BA ដៀក្បាលខ្ញុំយកហ្មង ចាធ្វើខ្លួនអត់សមរម្យគេដៀអញ្ចឹងហើយកុំខឹងគេណាយើយ។